អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានរមិត្តទាំងអស់គ្នាជាទីមេត្រីបើទោះកូនមួយក៏ពិតមែនប៉ុន្តែអោកសុគន្ធកញ្ញានៅតែស្អាតជាមួយស្តាយតុបតែងខ្លួនផ្លែផ្លែករហូតមហាជនលាន់មាត់សរសើរគ្រប់គ្នាអោកសុគន្ធកញ្ញាត្រូវបានយុវ័យនឹងមហាជនគ្រប់ស្រទាប់វណ្ណៈទទួលស្គាល់ថាជាកំពូលតារាជំន ्रिय ពោពេញដោយទេពកោសល្យទាំងផ្នែកសិល្បៈបុរាណនិងជំន ्रिय សម័យ ប្រចាំប្រទេសកម្ពុជាក្នុងសម័យបច្ចុប្បន្ននេះពីមួយថ្ងៃទៅមួយថ្ងៃតារាចម្រៀងស្រីលំដាប់ជួរមុខអ្នកនាងអុកសកលកញ្ញាបានទទួលនៅការយកចិត្តទុកដាក់យ៉ាងខ្លាំងពីសម្ណៈស្វាមីជាទីស្រឡាញ់ជាពិសេសស្របពេលដែលអ្នកនាងកំពុងមានកូនដំបូងដែលជាហេតុធ្វើឲ្យអ្នកគ្រប់ត្រួតជាច្រើនពិតជារំភើបនិងសរសើរដល់អ្នកយ៉ាងខ្លាំង រាជាយានអ្នកគាំទ្របានឃើញនឹងយល់ច្បាស់ពីរូបភាពដែលពោពេញដោយសុភមង្គលស្នាមញញឹមពោពេញទៅដោយភាពកក់ក្តៅប្រ ोम ទាំងសេចក្តីសុកកន្តែក្លាំងឡើងពេលបាននៅចិត្តស្วามីជាពិសេសទៀតនោះក្រៅសម្រាលកូនរួយសម្រាប់អ្នកនាងកាន់តែស្រស់ស្អាតនិងប្លែកជាមួយស្ទាយតុបតែងថ្មីរហូតមហាជនលាន់មាត់សរសើរគ្រប់គ្នាហើយអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះ ថ្មីថ្មីនេះអ្នកនាងអុកសុគុនកញ្ញាបានបង្ហាញនៅスタイルថ្មីដែលពិតជាស្អាតដោយអ្នកនាងបដូពូសកពូសុគະລាកាន់តែស្រស់ស្អាតមើលទៅក្មេងជាងវ័យថែមទៀតផងចាយជាការណាត់បងប្អូនទោះបីជាតើបសម្រាលកូនមិនទាន់បានមួយខួបក៏ពិតមែនប៉ុន្តែអុកសុគុនកញ្ញាគឺពិតជាស្រស់ស្អាត លតរោភៀបដើមដោយកាលពីក្រមុំវិញអញ្ចឹងជាពិសេសនោះការបដូពោសក់និងតបតែងខ្លួនបែបនេះធ្វើឲ្យអោកសុគន្ធកញ្ញាកាន់តែខ្មែងជាងវ័យតែម្ដងមិនសរសើរមិនបានចា៎ហើយតេកតងនឹងអត្ថបទនេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានកម្មវិធីថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា